សួស្តីជនរួមភាសាជាទីរំអាថ្ងៃនេះនាទីស្វែងយល់ពាក្យសូដូទាំងពាក្យដែលមានន័យច្រើនអំពីពាក្យថាស៊ីបាទអញ្ចឹងស៊ីនេះមានច្រើនសន្លឹកណាស់បាទគឺជាប្រហែលជា10សន្លឹកឯណោះចឹងនៅក្នុងកម្រិតបឋមពាក្យស៊ីយើងលើកមកបង្ហាញ5បាទ5ហើយយើងបាញ់ចែកទៅតាមថ្នាក់យើងអាចកាត់មួយណាចេញក៏បានកាត់ឧទាហរណ៍ជាងខ្លះក៏បានបាទថាវាសម្រាប់កម្រិតបឋមរហូតដល់ថ្នាក់ទី6បើយើងប្រធានទី3ទី4យើងកាត់តែ2តែ3ទៅតាមការយើងលមមនឹងអាចទៅបានអរគុណចឹងខ្ញុំអានតែម្ដងទៅខ្ញុំបានបង្ហោះនៅក្នុង Facebook ដែរនេះគឺជាការបញ្យលអានឲ្យដឹងសូរស័ព្ទខ្លះខ្លះបន្ថែមទៀតសង្ឃឹមថានឹងជួយបានខ្លះដោយសារនៃវាច្រើនពេកចឹងខ្ញុំអាចទៅអាចលឿនឬក៏បើលឿនល្បឿនវីដេអូបាទ C សម្រាប់ប្រធមមាន5បាទចឹងទី1គឺជាពាក្យត្រង់របស់វាហើយនេះគឺជាពាក្យដែលខាតពាក្យប្រដូចបាទពាក្យធៀបបាទពាក្យប្រដូចសីកិរិយាពាក្យសាមញ្ញបាទពោលសារហ្នឹងគឺពាក្យសាមញ្ញមិនសម្រាប់អ្នកចាស់ជាងបច្ចុប្បន្នយើងជឿសន្មតថាចឹងពីដើមមកហើយជាស្មើគ្នាតែបច្ចុប្បន្នសីហ្នឹងសម្រាប់មនុស្សសាមញ្ញធម្មតាអត់យើងអត់ប្រើជាមនុស្សចាស់ទេគេថាយើងឆ្លើយយើងជាលើសបើអត់ចេះគោរពអត់ចេះប្រើពាក្យគួរសមចឹងណាបូរាណថាឆៃបាទឆៃគ្នាសីដែរឆៃបរិភោគភោជនាហារអញ្ចឹងស៊ីបានន័យថាបរិភោគភោជនាហារអាហារទាំងឡាយចំណីចំណុកអញ្ចឹងស៊ីនិយាយតាមឋានៈបកគោដូចនេះគឺបាទក្សត្រសោយបពិចិត្តឆានយងពវិឆានមន្ត្រីធំពិសាកញ្ញាមន្ត្រីតូចនិងសាធារណជនពិសាសាធារណជនធម្មតាឬស្មើគ្នាហូបឯពាក្យកណ្ដាលបរិភោគបាទគាត់ជាកណ្ដាលបរិភោគគឺគួរសមហើយសាធារណជនអ្នកតូចជាងអាស្រ័យពាក្យលំអត់សម្រាប់កូនតូចញ៉ាំបាទពាក្យសាមញ្ញរកគោះមើងងាយច្រាស់ច្រាស់ទៅអានឹងវាលក្ខណៈមើងងាយបាទអត់ចេះគួរសមឬថាមិនគួរសមជាមួយអ្នកតូចតាចគេវាក៏ពាក្យខឹងណាមើងងាយខឹងណាបោះច្រាស់សល់លំពះបាទ CTP ជាកិរិយាពាក្យប្រដូចបាទដូចជាខំអញ្ចឹងបាទដូចជាខំអញ្ចឹងខំឬចាប់ជាប់នៃឧបករណ៍មាននេះឬហ្វ្រាំងណាអញ្ចឹងខំជាប់ឬក៏ចាប់ជាប់តកតឹងនឹងឧបករណ៍មានហ្វ្រាំងអញ្ចឹងទៅអ៊ុតអញ្ចឹងមានន័យថាមួយមានន័យមួយទៀតត្រូវគ្នាហើយនឹងសមគ្នាបាទឧទាហរណ៍មួយរថយន្តមាន ABS ចាប់ហ្វ្រាំងស៊ីបានល្អណាស់បាទវាមិនឆក់វាមិនជាប់ណាចាប់ទៅស៊ឺបាទអញ្ចឹងគេថាវាចាប់ស៊ីល្អណាស់មិនចាប់ទៅសើសើអត់ចង់ជាប់ទេអញ្ចឹងអាចគោះថ្នាក់ណាប៉ុន្តែណាចាប់ទៅវាអត់ស៊ីល្មមនឹងយើងចាប់នឹងកប់ហើយនៅមិនជាប់ទៀតអញ្ចឹងធ្វើឲ្យយើងពិបាកអញ្ចឹងបានគេភាគច្រើនគេនិយមទិញឡានរមាន ABS ឬក៏ប្រព័ន្ធហ្វ្រាំងផ្សេងៗថែមទៀតដែរទំនើបឧទាហរណ៍ពីរកំណត់ស៊ីគ្នាអញ្ចឹងបានន័យថាកំណត់ត្រូវគ្នាកំណត់សមគ្នាសំលេងមិនស៊ីគ្នាគឺសំលេងមិនត្រូវតែគ្នាទៅមួយភ្លេងមួយអីចឹងណា C ទី3ជាកិរិយាក៏ជាពាក្យប្រដូចដែររកចំណូលរកប្រាក់បានយកទទួលជាធ្នូនឹងអ្វីមួយឬធ្វើអ្វីមួយអញ្ចឹងបាទបានសារអីណារកចំណូលនឹងអីអញ្ចឹងឧទាហរណ៍មួយ C សំណូកបាទនេះថាគឺទទួលយកប្រាក់ឬរបស់ដែលគេសោកហើយមកគេសោកនឹងមានមូលហេតុរបស់វាឧទាហរណ៍ទី2 C ប្រាក់ខែបានប្រាក់ដែលត្រូវបើកតាមឯគេតាមកំណត់ពេញរៀងរាល់ខែបាទទី4ជាកិរិយាក៏ជាពាក្យប្រដូចដែរពាក្យធៀបទៀមទាត្រូវការចំណាយប្រើប្រាស់ពេលវេលាអញ្ចឹងប្រាក់សញ្ញានោះបានន័យថាត្រូវការពេលវេលាចំណាយពេលវេលាឬក៏ប្រើប្រាស់ពេលវេលានេះមានន័យផាប់ហាយអញ្ចឹងឧទាហរណ៍ស៊ីវេលាគឺបានន័យថាអស់វេលាឬក៏ចំណាយវេលាខាតវេលាឧទាហរណ៍បាទពាក្យនឹងពាក្យដែលគេហៅថាសំពាក្យក៏បានឧទាហរណ៍ការនោះស៊ីវេលាច្រើនណាស់បាទការងារអីមួយណាការនោះវាស៊ីវេលាច្រើនណាស់យើងកុំមកខំវាតែអញ្ចឹងអត់ល្អទេវាប្រយ័ត្នពេកហ៎អត់ស្អាតស៊ីធំបានន័យថាស៊ីមហូបច្រើនមុខឬចាយវាយធំណាស់ត្រូវពាក្យវាចំណាយចាយធំទៅពាក្យស៊ីតូចស៊ីប្រាំងអត់សំទោស
ស៊ីព្រេងឬក៏ស៊ីសាំងគឺប្រើព្រេងណាសាំងដូចគេផឹកស៊ីបាទម៉ាស៊ីនវាស៊ីសាំងវាស៊ីផឹកសាំងណាដើម្បីមានដំណើរការណាមានឡានម៉ូតូជាដើមដែលស៊ីសាំងណាបាទក្នុងន័យសង្កត់គឺបងអស់អូស៊ីច្រើនណាវាស៊ីទីអស់ច្រើនណាចុះប្រើព្រេងសាំងអស់អស់ច្រើនតិចខុសប្រកដីឧទាហរណ៍មួយរថយន្តខ្ញុំស៊ីសាំងមិនមែនផឹកទឹកទេរថយន្តខ្ញុំស៊ីសាំងមិនមែនផឹកទឹកទេអាហ្នឹងគេនិយាយឌឺដងឬក៏ឬអីមួយឧទាហរណ៍ពីររថយន្តអ្នកស៊ីប្រេងតិចជាងណារថយន្តអ្នកស៊ីប្រេងតិចជាងណាព្រោះតូចណារថយន្តតូចវាខុសពីឲ្យធំមកលុយស៊ីព្រោះទៅកំពង់ចាមអស់ប្រហែលជាង10 20លីត្រទៅហើយជើបាទតូចអាម៉ូនីងអីវាអស់ហើយ10លីត្រក្រោមអីហ្នឹងតិចតូចអចុងក្រោយគេស៊ីជាពាក្យប្រដូចដែរមានន័យថាស្រង់ដកស្រង់ទាញយកឈ្នះទាញប្រយោគសំទោសទាញប្រយោគ2អញ្ចឹងវាត្រូវពាក្យ CG CG គឺចាប់យកជាតិដីស្រូបយកជាតិជីណាហ្នឹងថាវាស្រង់ជីដីវាយកមកដើម្បីវាផ្ដោតជូនទៅអីទៅដើមឈើណាដី CG វាបើកអស់C មិនមុតធ្វើការមិនកើតឬយកប្រយោជន៍មិនបានស៊ីមិនមុតស៊ីសាច់បាទនេះថាបរិភោគសាច់ហ្នឹងនៃធម្មតាពាក្យបដូចខឹងខ្លាំងខឹងខ្លាំងស្ទើរហ៊ានស៊ីសាច់ឧទាហរណ៍ខឹងស៊ីសាច់បាទអរគុណហើយសម្រាប់ការបឋមអញ្ចឹងបន្តិចទៀតនឹងចូលទៅអានពាក្យដែលមានន័យច្រើនណាស៊ីដែលបញ្ចូលបន្ថែមលំអិតអរគុណបាទនេះគឺមកអានពាក្យដែលមានន័យច្រើនកម្រិតមធ្យមពាក្យដែលមានន័យច្រើនគឺពាក្យស៊ីអញ្ចឹងស៊ីនៅត្រង់នេះមានដល់16អញ្ចឹងខ្ញុំសូមអានហើយនឹងបញ្ចូលតាមដែលអាច C កិរិយាពាក្យសាមញ្ញបរិភោគបរិភោគភោជនាហារនិយាយចំពោះអ្នកបរិភោគប្រើតាមឋានៈបុគ្គលដូចនេះគឺសម្រាប់សត្វខ្សោយបបិចិត្តឆាំងមន្ត្រីធំពិសាកយាមន្ត្រីតូចនិងសាធារណជនដែលគួរគោរពពិសាសាធារណជនធម្មតាឬជនស្មើគ្នាហូបឯពាក្យកណ្ដាលថាបរិភោគសាធារណជនអ្នកតូចជាងអាស្រ័យពាក្យសាមញ្ញសម្រាប់សាធារណជន C បុរាណថាឆៃអញ្ចឹងមិនសម្រាប់អ្នកចាស់ជាងទេណាស្មើគ្នាអូខេអ្នកកំអូខេនៅខាងក្រៅអ្នកតូចជាងយើងក៏អីដែរពាក្យលំអត់សម្រាប់កូនតូចញ៉ាំពាក្យសាមញ្ញត្រគោះមើងងាយច្រាស់ច្រាស់ច្រោមបោះបោះច្រាស់សល់អំពះមិនសម្រាប់អ្នកចាស់ជាងមកបច្ចុប្បន្នទៀតពាក្យហ្នឹងពាក្យត្រគោះមិនសមC អញ្ចឹង C ទី2នេះជាពាក្យបដូចនៃទី1បានន័យថាពាក្យចំណាយខំឬចាប់ជាប់នៃឧបករណ៍នានាប្រាំងអញ្ចឹងឧបករណ៍វាខំដូចថ្មយើងអញ្ចឹងជាប់ដាក់ឬមូលហ្គែឧទាហរណ៍រថយន្តមាន ABS ឬក៏ប្រាំង ABS ចាប់ប្រាំង C បានល្អណាស់ឧទាហរណ៍2សំជាមួយបាទសុខដុមជាមួយសំសាក់សំសំគ្នានៅលើពណ៌អញ្ចឹងក្នុងកញ្ចក់ហ្នឹងវាបង្ហាញនៃបន្ថែមឧទាហរណ៍ស៊ីគ្នាបាទពាក្យត្រូវពាក្យស៊ីគ្នាគឺត្រូវគ្នាដូចគ្នាសំគ្នាលើគ្នាឧទាហរណ៍បន្ថែមកំណត់ស៊ីគ្នាគឺកំណត់ត្រូវគ្នាសំលេងមិនស៊ីគ្នាគឺសំលេងមិនត្រូវគ្នាបាទចូលទៅដល់ស៊ីមួយទៀតបាទស៊ីនេះពាក្យប្រដូចដែររកចំណូលរកប្រាក់បានយកទទួលយកជាធ្នូនឹងអ្វីមួយឬការធ្វើឬបានធ្វើអ្វីមួយអញ្ចឹងយើងចំណូលយុវន័យដែលគេបញ្ចូលទៅយើងនឹងឃើញតើវាសំន័យមួយណាឧទាហរណ៍មួយស៊ីសំណូកគឺទទួលយកប្រាក់ឬរបស់ដែលគេសូកឧទាហរណ៍ពីរស៊ីកំរៃគឺយកកំរៃបាទយកនេះឬក៏ឬ
គេឲ្យបានកម្រៃខ្លះស្អីទីគេឲ្យបានកម្រៃហ្នឹងឧទាហរណ៍3ស៊ីប្រាក់ខែបានប្រាក់ដែលត្រូវបើកតាមកំណត់ពេញរៀងរាល់ខែមួយទៀតស៊ីជាកិរិយាពាក្យប្រដូចដែរទៀមទាត្រូវការឬក៏ចំណាយឬក៏ប្រើប្រាស់បាទពេលវេលាជាដើមឧទាហរណ៍ពាក្យដែលវាត្រូវគ្នាគឺស៊ីនឹងស៊ីវេលាបាទនេះថ្មីអស់វេលាខាតវេលាឧទាហរណ៍ការនោះស៊ីវេលាច្រើនណាស់ស៊ីធំស៊ីមហូបច្រើនមុខឬចាយវិធំពាក្យផ្ទុយស៊ីតូចស៊ីប្រេងនឹងកសាងបាទនេះថ្មីគឺប្រើប្រេងសាំងដើម្បីមានដំណើរការមានឡានម៉ូតូឬម៉ាស៊ីនផ្សេងផ្សេងអញ្ចឹងយើងនឹងបន្តទៅសន្លឹកទី2នៃមួយទៀតប្រើបើក្នុងនៃសង្កត់គឺបងអស់ឬចុះព្រេងប្រើប្រើសាំងអស់ច្រើនតិចឬតិចខុសប្រកដីថាអស់ច្រើនឬក៏មួយទៀតតិចខុសប្រកដីហ្នឹងក៏ហៅស៊ីដែរហៅស៊ីតិចស៊ីច្រើនជាងថែមទៀតផងឧទាហរណ៍ទី1រយន្តខ្ញុំស៊ីសាំងមិនមែនផឹកទឹកទេឧទាហរណ៍ទី2រយន្តអ្នកស៊ីព្រេងតិចតិចជាងបាទអញ្ចឹងស៊ីមិនថាវាយកវាទទួលវាបរិភោគដោយយើងអញ្ចឹងណាហូបព្រេងចិត្តតែមានហ្មងស៊ីបាទភាពប្រដូចមួយទៀតកឹបឬលួចយកមួយទៀតបំបត្តិស៊ីខ្វាត់បំបត្តិពុនកាប់ឬលួចយកប្រាក់បងខ្វាត់ទាំងបំបត្តិប្រាក់ពន្ធដារស៊ីប្រាក់ឬស៊ីប្រាក់កាសគឺបំបត្តិប្រាក់មានបំបត្តិប្រាក់រាជការជាដើមស៊ីលើបគឺកាប់បំបត្តិយកស៊ីចំណេញគឺយកចំណេញណាស៊ីចំណេញស៊ីពីមុខគឺយកបានពីមុខឬបំបត្តិយកពីមុខនៃទី2បាទនៃទី2ស្អីគេទៅពឹងឬគេចំណេញលើកម្លាំងគេឧទាហរណ៍ត្រូវគេបាញ់ឆោតឬចាញ់បោកគេអញ្ចឹងត្រូវពាក្យស៊ីកម្លាំងគឺពឹងកម្លាំងគេឬរស់ដោយសារគេចិញ្ចឹមឧទាហរណ៍មេដាបេដាស៊ីកម្លាំងបុតមើលពាក្យស៊ីព្រោះលួចកម្លាំងផងទី3នៃបោះទី3គឺលួចរួមភេទឬក៏រំលេចឬក៏មានន័យថាការរួមភេទដោយគេចំណេញអញ្ចឹងគឺស៊ីដែរណាឲ្យតែគេចំណេញនៃបដូចណាឧទាហរណ៍គាត់នោះអាចស៊ីតែគុំក្រុមណាដែលចង់ល្បីលឿនអញ្ចឹងតែលោកចង់បីលឹងទៅការលះបងតែនេះលះបងវាមិនត្រឹមត្រូវទេប៉ុន្តែអង្គមិនវាមាននៅក្នុងសង្គមអញ្ចឹងគេឧទាហរណ៍ថាគាត់នោះអាចស៊ីតែកូនក្រុមណាដែលចង់ល្បីលឿននឹងស៊ីតាមប្រភេទអីយើងមិនដឹងដែរតោះមួយទៀតស៊ីក្រោមភ្នែកបំបត្តិនៅមុខឬលួចប្រពន្ធគេបានដោយងាយណាពាក្យនៅក្នុងភាសាខ្មែរមកយើងចូលទៅបង្ហើយស៊ីចុងក្រោយគេនៅក្នុងក្រុមមជ្ឈមពាក្យប្រដូចដែរស្រង់ដកស្រង់ទាញយកទទួលបានឈ្នះទាញយកប្រយោជន៍2បាទត្រូវនឹងពាក្យស៊ីបាច់ស្រុកបាទកន្សោមរបស់វាយកប្រយោជន៍បានពីស្រុកមួយទាំងមូលពាក្យប្រដូចនិយាយពាក្យអីគេហ្នឹងលេងឈ្នះកាយយកគ្រាប់ទាំងអស់ពីក្នុងរុនមិនអោយអ្នកម្ខាងដើរផងបានក្នុងល្បែងបាយខំស៊ីផ្អែមស៊ីចំណីផ្អែមពាក្យប្រដូចរកបានដោយងាយងាយមានចំណេញងាយងាយងាយបានប្រាក់ស៊ីជីស៊ីជីគឺចាប់យកជាតិជីស្រូបយកជាតិជីឧទាហរណ៍ដីស៊ីជីស៊ីជំរៅឬស៊ីទឹកជ្រៅដែលមានបាតជ្រៅចំពោះតែនាវាទូកអីណាឧទាហរណ៍ទូកស៊ីជំរៅបើនេះថាយើងទឹករាក់ត្រូវទេពាក្យផ្ទុយនឹងស៊ីរាក់ឬក៏ស៊ីទឹករាក់ស៊ីទម្លាក់ឬស៊ីយើងយាវនិយាយពីទូកអីទូកងើមានថោកមានរឹងបានតែអំអំទម្លាក់ច្រវាឲ្យយើងយាវមួយមួយទៅលឿនឧទាហរណ៍ទូកនេះស៊ីទម្លាក់អំសັດមិនលឿនទេពាក្យផ្ទុយនឹងស៊ីសັດស៊ីមិនមុតធ្វើការមិនកើតឬយកប្រយោជន៍មិនបានស៊ីសាច់បរិភោគសាច់ពាក្យប្រដូចខឹងខ្លាំងខឹងខ្លាំងស្ទើរហ៊ានស៊ីសាច់ឧទាហរណ៍ខឹងស៊ីសាច់បាទអរគុណយើងចប់នៅក្នុងកម្រិតមធ្យមហើយបន្តទៀតនឹងបន្តទៅអានពាក្យដែលមានន័យច្រើនសម្រាប់កម្រិតឧត្តមបាទនេះគឺជាការអានពាក្យដែលមានន័យដូចស៊ីដល់ទៅ6ដែរតែពេញលក្ខណៈសារៈជ្រៀងជ្រៀងបើយកលំអិតរៀបចំចេញពីវិក្កយបត្រក្រមស្រួលឲ្យមានរបៀប
បាទដល់លើអញ្ចឹងយើងចូលទៅអានទាំងស្រុងណាស៊ីពាក្យនៃត្រង់របស់វាជាពាក្យសាមញ្ញមានន័យថាបរិភោគភោជនាហារនិយាយចំពោះអ្នកបរិភោគប្រើតាមឋានៈបុគ្គលដូចនេះគឺសម្រាប់ស្ដេចថាសោយខ្មែរបារាំងសវោយខ្ញុំអានតែម្ដងណាសម្រាប់បព្វជិតថាឆាន់សម្រាប់មន្ត្រីធំថាពិសាបាយាសម្រាប់មន្ត្រីតូចនិងសាធារណជនដែលគួរគោរពថាពិសាសម្រាប់សាធារណជនធម្មតាឬជនស្មារតីថាហូបឯពាក្យសម្ដៅថាបរិភោគសម្រាប់សាធារណជនអ្នកតូចជាងនិយាយគួរសមថាអាស្រ័យឧទាហរណ៍មើលនាំគ្នាអាស្រ័យបាយទៅពាក្យសាមញ្ញសម្រាប់សាធារណជនស៊ីបរិណថាឆៃពាក្យលំអតសម្រាប់កូនតូចថាញ៉ាំពាក្យសាមញ្ញត្រគោះមើងងាយថាច្រាស់ច្រាស់ច្រំបោះបោះច្រាស់សុលំពាក់និយាយចំពោះខ្លួនឯងជាអ្នកបរិភោគគឺនិយាយតាមឋានៈដូចនេះគឺក្នុងទីចំពោះព្រះភ័ក្រស័ក្តិអញ្ចឹងយើងនិយាយចំពោះមុខស័ក្តិទទួលព្រះរាជទានក្នុងទីចំពោះមុខអិសរាជនក្រៅពីស័ក្តិឬចំពោះមុខសាធារណជនដែលគោគោរពថាទទួលទានណាខ្ញុំទទួលទានចំពោះមុខសាធារណជនយ៉ាងកណ្ដាលថាបរិភោគចំពោះស្មើគ្នាចំពោះគ្នាស្មើថាអាស្រ័យឬថាស៊ីក៏បានឬចំពោះចំណាយខាងបព្វជិតថាឆាន់អញ្ចឹងបើយើងជាប្រសងថាឆាន់ដូចជាអ្នកបតីនិយាយចំពោះមករកខ្លួនដែរអញ្ចឹងឧទាហរណ៍អាត្មាឆាន់រួចហើយអញ្ចឹងគេក៏ប្រើពាក្យឆាន់បើសិនយើងប្រសងក៏ប្រើពាក្យឆាន់ដែរអូមួយទៀតអិសរជនមកអិសរជនបាទអាមកឆ្អែតបានអង្គររូមនិយាយពីខ្លួនឯងជាអ្នកបរិភោគទៅរកសាធារណជនទូជាខាងអាស្រ័យឬនិយាយដោយគួរសមថាទទួលទានឡាក់បាទគឺសំពាក្យស៊ីចាយវាត្រូវពាក្យស៊ីចាយបើន័យថាម៉េចគឺចាយវាយស៊ីផឹកតាមតែប្រទេសស៊ីចុកពាក្យសាមញ្ញគឺស៊ីស្លាចុកឆ្នាំចិញ្ចឹមជីវិតតាមប្រកដីស៊ីចុកបុកទំពាជាពាក្យសាមញ្ញដែរបើន័យថាម៉េចគឺស៊ីចាយអស់គង់ជាមួយគ្នាស៊ីចាយអស់គង់ជាមួយគ្នាអត់ឃ្លានមានស៊ីជាមួយគ្នាស៊ីផឹកស៊ីផងផឹកស្នាផងស៊ីផេះឬស៊ីតាផេះជាពាក្យសាមញ្ញគ្មានអីស៊ីគ្មានអ្វីស៊ីមើលពាក្យផេះផងផេះផងស៊ីសាំងហើយស៊ីសាំងហើយយើងស៊ីខ្ញុំថាឆៃទៅប៉ុន្តែភ្លេចស៊ីរំអើគ្នាឯងនិយាយតែពីត្រីរំអើពួកខ្លះអឺណាហើយមែនឧទាហរណ៍ត្រីឆ្លាំងស៊ីសាំងគឺត្រីឆ្លាំងដែលប្រជុំគ្នាជាពួកវងចទៅចឹកស៊ីតែរំអើគ្នាឯងបាទសូមមកខាងនេះផងបាទនឹងជាសាំឬក៏សាំងជាមិនបានឆែកបបាក់ដែរស៊ីក្នុងឬស៊ីរូងរូងសាច់ចូលទៅក្នុងដោយគេស៊ីអស់ឧទាហរណ៍ដំបៅស៊ីក្នុងវាផងវាផុយអញ្ចឹងណាវារូងគេស៊ីស៊ីកញ្ចក់មានន័យថាចាប់ត្រង់សាច់ក្បាលកញ្ចក់មិនមើលបញ្ជាឧទាហរណ៍ស្រែងស៊ីកញ្ចក់ស៊ីសំណែនស៊ីភោជនដែលគេសែនពាក្យបដូចស៊ីសំណោកហ្នឹងក៏ស៊ីសំណែនដែរស៊ីអាចផឹកទឹកពាក្យសាមញ្ញគឺអានេះគឺអអាចអាភៀនហើយផឹកទឹករំលេមលេបជាមួយនឹងទឹកទៅលេបអាចអាភៀនឡាក់ពាក្យស៊ីនេះប្រើសម្ដៅសេចក្តីចំពោះនិងសេចក្តីប្រៀបបានជាអណៃដូចជាស៊ីកាប្រាក់មិនដូចថាម៉េចស៊ីកាប្រាក់គឺយកកាប្រាក់បានកាប្រាក់ជាប្រយោជន៍បាទយើងចូលទៅស៊ីមួយទៀតជាកិរិយាប្រដូចនៃទី1ខំឬចាប់ជាប់នៃឧបករណ៍នានាឬ flang ដាក់មូលហ្គែដាក់ឬមូលហ្គែឧទាហរណ៍មួយរយន្តមាន ABS ចាប់ flang ស៊ីបានល្អណាស់ឧទាហរណ៍ទី2ម៉ូតូឯងហ្គែស៊ីណាស់ញូចបានញូចបានណាស់ញូចទៅងឹមហ្នឹងណាឧទាហរណ៍ពីរផ្សំជាមួយសំមានច្រើនពីរជាមួយសក្តោមជាមួយសំសាក់សំឬក៏សំក៏បានដែរសំគ្នាពណ៌ស៊ីគ្នាអញ្ចឹងពាក្យហ្នឹងបានន័យថាត្រូវគ្នាដូចគ្នាសំគ្នាឬក៏លើគ្នាឧទាហរណ៍កំណត់ស៊ីគ្នាគឺកំណត់ត្រូវគ្នា
សំលេងមិនស៊ីគ្នាគឺសំលេងមិនត្រូវគ្នាចំណេះមិនស៊ីគ្នាគឺចំណេះមិនលើគ្នាទេស៊ីជាពីបដូចដែររកចំណូលរកប្រាក់ទៅបានយកទៅទួទៅយកជាថ្នូវនឹងអ្វីមួយឬការធ្វើឬបានធ្វើអ្វីអ្វីមួយឧទាហរណ៍មួយស៊ីសំណូលគឺទទួលយកប្រាក់ឬរបស់ដែលគេសូកឧទាហរណ៍ពីរស៊ីកម្រៃគឺយកកម្រៃឬកៃឲ្យបានកម្រៃខ្លះឧទាហរណ៍3ស៊ីប្រាក់ខែបានប្រាក់ដែលត្រូវបើកតាមកំណត់ពេញរៀងរាល់ខែនេះគេថាម៉ាស៊ីកឧទាហរណ៍4ស៊ីប្រាក់រត់ត្រែតស៊ីរត់ត្រែតឬស៊ីប្រាក់កម្រៃបានប្រាក់ដែលខ្លួនជាអ្នករាជការចាស់ត្រូវបានរៀងរាល់ខែដោយមិនបាច់ធ្វើការគឺចូលនេះវត្តឯកសារយើងជាបុគ្គលិករាជការយើងធ្វើការតាមមួយជីវិតអញ្ចឹងយើងមានគុណបំណាច់ឬក៏ថាមានប្រាក់បំណាច់ណាបច្ចុប្បន្នទោះបីតែបុគ្គលិកឯកជនក៏មានដែរដល់ណាហើយមកវិញយើងបាទនេះវិធទី5ស៊ីប្រាក់ថ្លៃបាននិយាយថាបានប្រាក់ដែលត្រូវបើកតាមកំណត់ក្រុមតែថ្លៃដែលធ្វើការពាក្យតិចនិចពាក្យបញ្ចេកទេសស៊ីឈ្នួលធ្វើការយកឈ្នួលទទួលទទួលជួលឲ្យគេដើម្បីបានកម្រៃមកទិញម្ហូបស៊ីចឹកឧទាហរណ៍ម៉ែត្រូវទៅស៊ីឈ្នួលហើយណាធ្វើការគេបាយរួចទៅរៀនខំស្ដាប់គ្រូនិងកូនស៊ីថោកគឺយកតម្លៃថោកយកថ្លៃតិចពាក្យទៅយ៉ាងស៊ីថ្លៃជាងនេះស៊ីថោកធូរថ្លៃណាគាត់ស៊ីថោកតែទេធូរថ្លៃល្មមយកមិនស៊ីថ្លៃហើយខ្ជិះជាការងារដូចជាងក្រុមមិនទេស៊ីថ្លៃគឺយកថ្លៃច្រើនពាក្យទៅនឹងស៊ីថោកស៊ីនុយបានន័យថាត្របាក់នុយលៀបនុយពាក្យប្រដូចស៊ីសំណោកបាទស៊ីនុយគេស៊ីសាច់ខ្នងពាក្យប្រដូចដែរស៊ីសំណោកស៊ីពាក្យប្រដូចទៀមទាត្រូវការចំណាយប្រើប្រាស់ពេលវេលាឧទាហរណ៍ត្រូវពាក្យស៊ីវេលាបានន័យថាស៊ីគឺអស់វេលាខាតវេលាឧទាហរណ៍ការនោះស៊ីវេលាច្រើនណាស់ស៊ីធំស៊ីមហូបច្រើនមុខឬចៃវិធំពាក្យប្រដូចស៊ីតូចរីឯស៊ីប្រេងឬក៏ស៊ីសាំងគឺប្រើប្រេងឬក៏សាំងដើម្បីឲ្យមានដំណើរការមានឡានម៉ូតូឬម៉ាស៊ីនផ្សេងៗបាទក្នុងន័យសង្កត់គឺបងអស់ឬចុះព្រេងប្រាសាងអស់ច្រើនឬក៏តិចខុសប្រក្តីឧទាហរណ៍មួយរថយន្តខ្ញុំស៊ីសាំងមិនមែនថឹកតែទេឧទាហរណ៍ពីររថយន្តអ្នកស៊ីព្រេងតិចជាងរបស់ខ្ញុំស៊ីតូចគឺចាយវាយបាទគឺចាយវាយតូចឬស៊ីមហូបតិចមុខពាក្យតូចនឹងស៊ីធំស៊ីសាហុយគឺចុះសាហុយត្រូវចាយប្រាក់តាមការប្រកបឧទាហរណ៍ការនោះមិនស៊ីសោហុយច្រើនប្រមាណទេស៊ីមួយនេះជាកិរិយាដែរនៃបដូចទី1គឺកាប់ឬលួចយកបំបត្តិឧទាហរណ៍ស៊ីខ្វាត់បំបត្តិពុនកាប់ឬលួចយកប្រាក់បងខ្វាត់ទាំងបំបត្តិប្រាក់ពុនដាផងស៊ីប្រាក់បានឬក៏ស៊ីប្រាក់កាសគឺបំបត្តិបំបត្តិគេប្រាក់មានបំបត្តិប្រាក់រាជការជាដើមឬយកប្រាក់សំណូកស៊ីគំនិតឬស៊ីប្រាជ្ញាគឺលួចគំនិតគ្នាដេញគំនិតគ្នាលួចល្បិចគ្នាឬឯស៊ីលັບគឺកឹបបំបត្តិយកស៊ីចំណេញគឺយកចំណេញស៊ីពីមុខគឺយកបានពីមុខឬបំបត្តិយកពីមុខស៊ីពីក្រោយគឺយកបានពីក្រោយខ្នងឬបំបត្តិយកបានមិនឲ្យដឹងខ្លួនឧទាហរណ៍ពួកនេះលួចស៊ីពីក្រោយខ្នងបើយើងស្ងៀមនោះគេនឹងបាននឹងបានចិត្តស៊ីនៅមុខគឺបំបត្តិយកនៅមុខលួចនៅមុខឬលួចនៅមុខនៃទី2ពីប្រដូចដែរពឹងឬគេចំណេញលើកម្លាំងគេត្រូវគេបញ្ឆោតឬចាញ់បោកគេស៊ីកម្លាំងគឺពឹងកម្លាំងគេរស់ដោយសារគេចិញ្ចឹមណាស៊ីកម្លាំងណាព្រោះអស់កម្លាំងហើយណាចាហើយឧទាហរណ៍មេដាបៃដាស៊ីកម្លាំងបត់មើលពាកស៊ីព្រោះលួចកម្លាំងផងស៊ីផ្លែស្នោតនឹងគេប្រដូចដែរត្រូវគេបញ្ឆោតឬចាញ់បោកគេ
ទី3ពាក្យប្រដូចលួចរួមមានថាលួចមានថារួមភេទឬក៏រួមនេកមានការរួមភេទដោយកេងចំណេញត្រូវពាក្យស៊ីដែរឧទាហរណ៍គាត់នោះអាចស៊ីតែកងក្រុមណាដែលចង់បីលឿនស៊ីក្រោមភ្នែកបំបត្តិនៅមុខឬលួចប្រពន្ធគេបានដោយងាយមើលពាក្យវែកនាមផងបាទយើងចូលទៅដល់ពាក្យស៊ីចុងក្រោយគេបាននៃច្រើនតែអាចអានតែខាងនឹងទេអាកតុយនោះយើងអាចទៅមើលនៅក្នុងកណ្ដាលខ្លួនឯងបន្ថែមជាកិរិយាជាពាក្យប្រដូចស្រង់ដកស្រង់ទាញយកទទួលបានឈ្នះទាញយកប្រយោជន៍ពីរស៊ីតែស្រុកបាទកន្សោមពាក្យហ្នឹងបានន័យថាយកប្រយោជន៍បានពីស្រុកមួយទាំងមូលពាក្យប្រដូចមួយទៀតលេងឈ្នះកាយយកគ្រាប់ទាំងអស់ពីក្នុងរុនមិនឲ្យអ្នកម្ខាងដើរផងបានក្នុងលំបាយបាយខំស៊ីមួយជំហៀងស្រុកបានប្រយោជន៍ពីក្នុងស្រុកចំនួនពាក្យកណ្ដាលពាក្យប្រដូចលេងឈ្នះកាយយកគ្រាប់ពីបែកខាងគេអស់ទាំង5រុនក្នុងលំបាយបាយខំដែរស៊ីម៉ង់ហីស៊ីម៉ង់ស៊ីម៉ង់អីគេហ្នឹងគឺស៊ីក្នុងមួយរុនបានតែគ្រាប់មួយម៉ង់ម៉ង់ក្នុងលំបាយបាយខំពាក្យប្រដូចគួរនឹងបានច្រើនបែជាបានតែមួយគត់ឬគួរនឹងបានចំណែកច្រើនទៅជាបានតែមួយចំណែកស៊ីម៉ង់ស៊ីម៉ង់ម៉ង់ស៊ីមេកូនយកទាំងមេទាំងកូនឬយកទាំងម្ដាយទាំងកូនពាក្យប្រដូចស៊ីម្ដង2រុនក្នុងលំបាយបាយខំដែរស៊ីផ្អែមស៊ីចំណីផ្អែមពាក្យប្រដូចរកបានដល់ងាយងាយមានចំណីងាយងាយងាយបានបានប្រាក់ស៊ីជីគឺចាប់យកជាតិជីសរុបយកជាតិជីឧទាហរណ៍ដីស៊ីជីពីព្រោះស៊ីព្រោះលោកកំឡាំងមិនធ្វើការនឿយហត់ព្រមទាំងបានសុខស្រួលដោយសារកូនឬកូនសិស្សចិញ្ចឹមរក្សាស៊ីជើងកាត់សាច់ចង្វែកមរៀមជើងឧទាហរណ៍ទឹកស៊ីជើងស៊ីចំណោឬស៊ីបញ្ចោឡើងបញ្ចោឧទាហរណ៍មនុស្សស៊ីចំណោស៊ីជំរៅឬស៊ីទឹកជ្រៅដែលមានបាតជ្រៅបាទតែមានបាតជ្រៅចំពោះតែនិវាឧទាហរណ៍ទូកស៊ីជំរៅពាក្យទុយស៊ីរៈឬស៊ីតក្រាស៊ីទម្លាក់ឬស៊ីយានជាវនិយាយពីទូកងើមានរឹងបានតែអំទម្លាក់ច្រវាឲ្យយានជាវមួយមួយទៅលឿនឧទាហរណ៍ទូកនេះស៊ីទម្លាក់អំសាប់មិនលឿនទេពាក្យទុយស៊ីសាប់ជាសក្តីនៃសញ្ញកចុងក្រោយច្រើនបាទសូមបង្ហាញទៅប៉ុណ្ណឹងអាចមើលដឹងដល់ខ្លួនឯងបន្ថែមទៀតមានសៀងនឹងណាអ្វីដែលបានអានរួចហើយសូមអរគុណសង្ឃឹមថាយើងជួបគ្នានៅវីដេអូក្រោយទៀត